ក្រទ្របតែមានបុណ្យក្រទ្របសម្បត្តិមិនមែនបានសេចក្តីថាថោកទាបនោះទេអានឹងក្រទ្របមិនមែនប្រែមកថាថោកអីណាគ្រាន់តែអត់ប្រាក់ចាយតាប៉ុន្តែមិនមែនប្រែមកថាអ្នកនឹងថោកទាបដោយសារអត់ទ្រព្យសម្បត្តិមិនមែនទេហើយក៏មិនមែនថាក្រទ្របនឹងត្រូវតែកើតទុក្ខក៏មិនមែនដែរមិនមែនក្រទ្របនឹងប្រែមកថាកើតទុក្ខទៅនោះទេរីឯការមានបានក៏មិនទាន់មានឈ្មោះថាខ្ពង់ខ្ពស់នោះដែរមិនមានទ្រព្យហើយគឺជាអ្នកប្រសើរខ្ពង់ខ្ពស់ទេហើយក៏មិនមែនថាមានសេចក្តីសុខពិតប្រាកដនោះដែរដោយសារតែមានទ្រព្យនឹងអត់ទេទេដូចជាលោកសិទ្ធិអនាថបិណ្ឌិតបាសិកាវិសាខាអីអានឹងគឺមានទ្រព្យច្រើនហើយណាតែលោកបានប្រសើរពងខ្ពស់ដោយសារអីដោយសារគុណសម្បត្តិណសោតាបត្តមៈកើតឡើងសម្រាប់សោតាបត្តផលជាព្រះអរិយបុគ្គលសទ្ធាសិលសតៈចាគៈបញ្ញានេះដែលជាគុណតម្លៃនៃជីវិតដូច្នេះយើងបាត់បង់អ្វីអ្វីឬក៏ថាមិនមែនជាមហាសេដ្ឋីមិនមែនជាអ្នកមានប៉ុន្តែយើងមានសិទ្ធិស្រឡាញ់ខ្លួនយើងតើទោះជាអ្នកដទៃមិនស្រឡាញ់ក៏ដោយយើងមានសិទ្ធិស្រឡាញ់ខ្លួនឯងធ្វើខ្លួនឯងឲ្យមានតម្លៃសម្រាប់ខ្លួនឯងបានទេតើវាអត់មែនជារឿងអីដែលយើងចេះតែទទូចទទេទៀមទាពីអ្នកដទៃទេសំខាន់ណាស់ណាខ្លួនយើងនឹងទោះជា